នេះខ្ញុំភូចារ្យយ៉ាសូមជម្រាបសួរព្រីមត្តបេនេះខ្ញុំសូមជូនវីដេអូស្ដីពីរបៀបគ្រប់គ្រងកាលវិភាគប្រចាំនីយុកដ្ឋានសម្រាប់ប្រតិបត្តិស្ថាប័នរដ្ឋចាសកូបំណងនៃវីដេអូរបស់នាងខ្ញុំគឺដដែលនិងសូមឲ្យលោកអ្នកមេត្តាយកទៅការស្រួលទៅតាមភាពចេះស្ដាយនៃការងាររបស់លោកអ្នកតាមការគួរចាសសូមឲ្យរងចាំយុសូមទស្សនាទាំងអស់គ្នារបៀបគ្រប់គ្រងកាលវិភាគ ការងារនយុកដ្ឋានมันខុសពីរបៀបក្របក្រងកាលវិភាគការងាររបស់ថ្នាក់ដឹកនាំស្ថាប័នទេมันថាសម្ភារៈมันថារបៀបសរសេរឡចាសទោះយ៉ាងណាក៏នៅតែមានចំណុចខុសគ្នានោះគឺមួយសម្រាប់ថ្នាក់ដឹកនាំតែម្នាក់គត់ហើយមួយទៀតនោះគឺសម្រាប់នយុកដ្ឋានទាំងមូលចាសតាមមានន័យថាម៉េចទៅដើម្បីឲ្យងាយស្រួលអ្នកខ្ញុំសូមប្រាប់ឧទាហរណ៍ នេះគឺជាគំរូតារាងកាវិភាកមានចំណងជើងមានកាលបរិឆេទដូរតែពីឈ្មោះត្រណៈដឹកនាំទៅជាឈ្មោះនាយកឋានទេហើយក្នុងវីដេអូនេះនាងខ្ញុំសូមយកនាយកឋានរដ្ឋបាលទៅទៅមកធ្វើជាຕົວយ៉ាងចាគ្រប់យ៉ាងគឺសរសេរដូចគ្នាតែខុសបន្តិចចាសូមលោកអ្នកពិនិត្យគឺក្នុងកូឡាអ៊ុនថ្ងៃពុធនាយកឋានត្រូវទៅប្រជុំជាមួយត្រណៈដឹកនាំហើយក្នុងកូឡាអ៊ុនថ្ងៃប្រហស្ និយុកាធានត្រូវទៅចូលរួមសិក្ខាសាលានៅក្នុងគូឡោនថ្ងៃពុធអត់មានវងក្រចកខាងក្រៅទេចំណែកឯគូឡោនថ្ងៃប្រហស្មានដាក់វងក្រចកនិងដាក់ថាអនុប្រធានចាស់ក្នុងន័យនេះគឺចង់សំដៅថាកម្មវិធីដែលបានកត់ត្រាប្រសិនបើគ្មានដាក់វងក្រចកនិងឈ្មោះពីខាងក្រៅមានន័យថាគឺប្រធាននិយុកាធានជាអ្នកទៅចូលរួមបើមិនជាមិនមែនប្រធាននិយុកាធានអញ្ចឹងត្រូវបញ្ជាក់ បើជាអនុប្រធាននាយកដ្ឋាននោះមិនបាច់ដាក់ឈ្មោះទេបើកតែវងក្រចកហើយដាក់ថាអនុប្រធានទៅគឺបានហើយប៉ុន្តែបើជាមន្ត្រីផ្សេងៗនៅក្នុងនាយកដ្ឋាននោះគឺត្រូវតែដាក់ឈ្មោះបញ្ជាក់มันខ្វល់ថាគាត់មានទូនិតិឬក៏មុខងារអ្វីទេឲ្យតែมันແມ່ນប្រធាននិងអនុប្រធានគឺត្រូវតែដាក់ឈ្មោះដូចជាក្នុងគំរូតារាងនេះ អ្នកដែលត្រូវຈັດឲ្យទៅចូលរួមវគ្គបណ្តុះបណ្តាលផ្នែករដ្ឋបាលគឺឈ្មោះសម្បត្តិដូច្នេះដាក់ឈ្មោះរបស់គាត់នៅក្នុងវងកញ្ចក់ខាងក្រោយគណៈវិធិក្នុងករណីដែលមានអនុប្រធានយុគធានលើសពីម្នាក់នោះគឺត្រូវបដោះតដាក់ឈ្មោះវិញដូចជាមន្ត្រីដែរគឺมันអាចដាក់តឹមតែអនុប្រធានយុគធានឡាយព្រោះខ្លាចយល់ច្រឡំចាស់បើក្នុងករណីដែលមានអ្នកទៅចូលរួមគណៈវិធិ2ឬក៏3អ្នកនោះគឺត្រូវដាក់ ឈ្មោះហើយដាក់សញ្ញាបូកដូចជាឧទាហរណ៍ខាងក្រោមនេះចាសអ្វីដែលនេះខ្ញុំចូលបង្ហាញជូនគឺមានតែប៉ុណ្្នឹងទេសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិយមិត្តដែលបានតាមដាននិងគ្រប់ត្រួតឆានែលរបស់នាងខ្ញុំហើយនាងខ្ញុំសូមអរគុណអภัยទោសរាល់កំហុសឆ្គងទាំង lain ដែលមាននៅក្នុងវីដេអូនេះចាសសម្រាប់ពេលនេះនាងខ្ញុំសូមជម្រាបលាជួបគ្នាវីដេអូក្រោយ